បាយកោតហ្មងមិនចឹងអត់យល់អេមិនខ្ញុំទៅផ្ទះគេផែប៉ុណ្ណឹងអាចទេណោអូប៉ុណ្ណឹងតែស្វាត់អោមិញឯងមកចេញទៅមិញឯងក៏មិញមុនមកដល់នេះមុនផែកន្លះម៉ោងនឹងមកនេះបញ្ហាដោយសារគាត់ខលទៅនឹងផ្ទះគាត់មានសត្វងាប់សត្វជាកាំងងាប់ងាប់ច្រើនណាស់ប្រហែលកោត7 8កោតសារពោះនេះដបងនេះចូលនេះដបងនេះចូលចឹកតែនៅបាយាប់ផ្ទះជាកាំងតោះចិត្តការពារបានល្អລະບົງນີ້ໂຈຈັບງອບອ້ານີ້ມັນປູ້ປຶ້ດຕາປູ້ມັນປຶ້ດໂອ້ຈັ່ງໃດວີຈັບວີຈ້ອງຈ້ອງຈ້ອງກະງອບໄດ້ໄປຊີບານກະຈັບງອບນີ້ມື້ທີເອົາປິງປຽງປິງປຽງນີ້ບໍ່ປິງປຽງໃຫ້ນັ້ນອາສັດນີ້ສັດຂ້ອຍມີຕະງອບໃນນັ້ນໄດ້ປິງປຽງວ່າຈິດສະຕາດຄົມໂຕປັນດາດາຍໂນໂນໂນອີສວັດອີສເນກSnake? The denture, don't touch. This ping ping, I come with my ngop sack, I'll try it. Show the clung more, I mean. This phone here. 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 Phone here.ឯជុំវិញសិតប្រៃសិតស្មៅអញ្ចឹងកបោកបោពោះបោពីងពីងសិតល្អិតច្រើនខ្ញុំថាជំនះជុំវិញថាជុំវិញសិតប្រហែលខែទៅប្រចាំពេលអញ្ចឹងមានពោះសិតល្អិតអីច្រើនចូលទៅវាយលុកជះផ្ទះជាកម្មងាប់ស្រូបហ្មងណាបងបបចូល10កូនឯងអេ6កូនហើយណាហៅវិញតាទីអីណាបបតាមកទៅមកតាទីស៊ីដែរឯងមកម៉ាក់អូមានណាមានមានអឺអំពីមួយមើលហើយទីតាំងខូនហ្នឹងនេះអាអាកូនឯងដូរនេះខូនយ៉ាមានលឿនរហូតនឹងទីគេមកតែគេអត់លឿនតែតែបាទដូរយកមកឲ្យដាក់ខូនដូចចង់ទៅកាន់យូរយូរខ្លាំងទៅហៅវិញអូដៃហុយចូលទៅទៅវាចូលទៅចូលទៅទីយ៉ាងវាស្ទះទៅហៅអ៊ំកាំខ្លងអ៊ំអ៊ំរោអាចាំច្បាច់អាច្បាច់បើកចោលទីចូលហ្នឹងបាទអ៊ំបើកច្បាច់បាច់ទៅវាបើកទៅអាហ្នឹងនេះតែឥឡូវខ្ញុំញ៉ាំអាហ្នឹងខ្ញុំទៅញ៉ាំជឿថាអង្គរទីតោកទៀតកាន់ឬដើម្បីឲ្យយើងគិតទៅគេឡោះហើយទៅឡោះហើយទៅវាបាត់អត់ចូលបានអ
វាធ្លាក់មកទៅមែនអូយានអកពូដងយើងអកពូដងអាសាប់មកវាអាសាប់មកខាត់ហ្នឹងជួយវាឈ្នះមកបើខ្ញុំដាច់ភ្លើងរហូតដាច់ភ្លើងមិនមកវិញដាច់រហូតអត់ទេតម្លៃមកអត់ដែរណាមិនដាច់មិនដែរគាត់ទៅតាមតោះតើធ្លាក់ពោបាទធ្លាក់ខ្ញុំណាធ្លាក់ហ្នឹងអូមែនអាចទៅឯងបើមិនស្មោអូព្រៃឬព្រៃនេះជាយើងហត់ទៅអត់សំខាន់ជុំវិញផ្ទះមកក្អែកធំខ្ញុំទៅឡើងវាឡើងទៅវាខំគឺខំកូនខំអីវាបរាស់ធ្លាក់ទៅងាប់ទៅអញ្ចឹងមកទៅបងប្អូនលើចឹងបានថាគឺចិត្តជាកម្មតរតែចិត្តទៅបីឲ្យសត្វឥតតូចតូចក៏កុំឲ្យចូលដែរវាឡើងវាឡើងលើហ្នឹងវាចិត្តវាខំកូនធំហ្នឹងមិនចូលទៅក្អែកអានេះមិនចូលក្អែកវិញហើយក៏ថតជាងបាទអញ្ចឹងចឹងធ្លាក់កូនងាប់ចូលដកអើទៅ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 ទ
្មេងខ្ញុំហ្នឹងខ្ញុំព្រោះតាំងតូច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 ខ្ញុំចូលអញ្ចឹងមិនថាចូលចិត្តទីកម្មនៅពេលដែលសក់វាសម្បូរនិយាយមុខវាផ្សេងបាទគឺគូពាក់នេះខ្ញុំកាយម្ដងឥឡូវចាំមិនទេត្រូវគឺខ្ញុំកាយមុខនេះបាទបានទៅទៅអត់ទៅយកមុខនេះមួយមួយយើងកាយយើងសម្អាតតែយើងត្រូវបាញ់ដោយការសັບស្មារតីបាត់តូចតូចនិយាយកម្មអីចឹងហ្នឹងខ្ញុំបានដំណប់ទឹកដល់អត់ថាស្គាល់មកទេចិត្តចង់មកទឹកវាកើតទៅហើយបាទហើយយើងដល់អានោះទៅយើងចូលទៅណាវិទ្យាសំបុកថ្មីយើងប៉ាន់ប៉ាន់ទៅយើងដូចយើងទៅទៅណាបាទអត់ទេយើងអត់យកអត់បេះណាណាដែលវាកូនរបស់ចេញហើយបានយើងទៅអូណាមកដែលប្រកបច្បាប់និមិត្តគេមានខ្លួនរបស់ពេជ្របានចូលលាក់កូនទៀតនេះអោកូនខ្ញុំលាក់កូននេះលាក់ទៅដល់អាម៉ាណេះទៅបកខ្លួននេះទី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 នេះទីទីក៏អនុញ្ញាតឲ្យធ្វើកូននេះនេះខ្ញុំនេះលាក់ចំចាំនេះដាក់អាប់ទីទីនោះអានេះត្រាំហើយវាអញ្ចឹងខំនេះពើតាប់ព្រោះតាមកប៉ុណ្ណឹងគាត់ហើយមកនិយាយអាពីនេះហ្នឹងអានេះគាត់ហ្នឹងបានតាមវាទេអីខ្លាំងខ្លាំងបងប្អូនបងប្អូនអឺ
សូមបើមានខ្លាំងអត់ស្អាតទេគឺសំបុកវារៀងកោងអានោះខ្វះសំណើមអូនជាមួយមកជិះបែកសំណើម
មកក្រោមងាប់ហ្នឹងI'm going to go to the hospital.
ប៉ុន្តែវាឈប់វាឈប់ធ្វើណាបាទមកទៅបាទច្បុកចាស់ច្បុកចាស់វាឈប់ធ្វើមិនបានវាអត់ធ្វើពីលើនឹងបន្តទៀតមិនទៅទៅធ្វើឡើងវិញបាទអរគុណវាវាទៅតាមធ្វើបាទគិតខ្លះខ្លោតែអត់ចង់មើលទៀតណាចង់មើលបាទអូនិយាយថាវ៉ាខែទៅបាត់ខាងទៅយោណាបាទគេចាំយោវ៉ាខែទៅទីខាយយោដល់ឆ្នាំក្រោយដល់មកបានហ្នឹងយើងបាទឆ្នាំក្រោយអាចបានអស់ច្រើនyou
េលយើងយកដាក់ឈ្មោះអ៊ំធំប៉ុន្តែអ៊ំមិនបាច់ដាក់ធំបានអ៊ំហៅស្អីដូចរបៀបកណាប់អ៊ំនេះមែនអ៊ំមែនគេហៅដូចថាល្អីទីសាច់ល្អីអាកធោះព្រោះដាក់ធំយូរទៅវាហប់វាហីវាមានសំឡើងអានឹងyou
ទៅតើលោកបានទៅហើយនេះបាទតាំងពីនេះណាពេលមកជាប់នេះទូជឿខ្ញុំចាប់បានហើយខ្ញុំទៅបាទមិនទៅទេyou
នេះឲ្យក្បាលនេះហ៎បាទមកតាមមុំអើក្បាលបាទអាចបានឥឡូវតាណាបាទអូខេតាមដូចនេះបាទឥឡូវយកតែមីតាឡើងមើលឡើងមើលទៅអត់Okay.
មួយឡើងស្អាត